បុព្ភវគ្គាថៅទី1បរិបចំពោះវិខ500អង្គខ្វល់ខ្វាយពីរឿងផែនដីកាយអ៊ីម៉ានបថវងវិជិសតិយមលោកញ្ចអ៊ីម៉ាសទេវកੰតោថាមេបតាំងសទេសិតੰកុសលោបពមវិវបច្ចេសតិអ្នកណានឹងដឹងច្បាស់នៅផែនដីគឺអត្ថភាពនេះនឹងយមលោកគឺអបាយភូមិ4នឹងមនុស្សលោកនេះប្រន់ទាំងទេវលោកបានអ្នកណានឹងជ្រើសរើសនៅចំណែកនៃធัวហើយប្រែទៅថាគុណសម្ដែងដោយប្របីហើយដូចមាលាកាដែលឈ្លាសវៃជ្រើសរើសនៅការដូចឆ្នាំឯងសូមអនុមោទនា